សួស្តីចាសួស្តីចាស់ថ្ងៃនេះខ្ញុំមកមកចង់បែបអង្គុយបែបជាស្តង់ដាចាស្តង់ដាសម្រាប់រូបនាងខ្ញុំបងប្អូនចាសូមជម្រាបសួរចាសូមជម្រាបសួរសុខសប្បាយចិត្តទេបងប្អូនថ្ងៃនេះនាងខ្ញុំមកជម្រាបជូនតាក់ទងនឹងស្ក្រាប់ធម្មជាតិនាងសនិងហាត់ស្បែកទាំងអស់គ្នាតោះបងអូនណាដែលមានបញ្ហាសង្វាចាសម្រាប់មានសង្វាមានលក្ខណៈមួយស្បែកដែលមិនស្រស់ថ្លាគេហៅថាអឺរាងស្អាប់រាងសពាំឬក៏ដើរហាក្តៅទៅយើងដូចថាស្បែកដូចថាអត់ភ្លឺថ្លាទៅតាមអ្វីដែលបានន័យថាសំចិត្តបំណងយើងនោះបងអូនចាក្នុងឱកាសនេះនាងខ្ញុំចង់មកជម្រាបជូនតាក់ទងនឹងស្ក្រាប់ធម្មជាតិនាងសបងប្អូនចាស្រាប់ធម្មជាតិនាងសគឺយើងមានដល់ទៅ5ក្លិនក៏ប៉ុន្តែក្នុងខណៈនេះគឺខ្ញុំដាក់ក្នុងចានមានតែ3ក្លិនដោយចាដោយសារដាក់ប៉ុណ្ណឹងសិនទៅបងប្អូនគឺចង់ជម្រាបជូនទៀតថាអញ្ចេះគឺយើងមានច្រកមួយកំប៉ុង3ក្លិនក៏មានចាមួយកំប៉ុង3ក្លិនគឺនៅជាន់ខាងនេះគឺកាហ្វេនេះគឺចាកាហ្វេនេះគឺជាពន្លៃនេះគឺជាតែបៃតងរួមជាមួយនឹងផ្លែឈើជាច្រើនមុខរួមបញ្ចូលគ្នាបងប្អូនជាប៊ឺជាអីអញ្ចឹងណាបងប្អូនអាចស្ក្រាប់រួមបញ្ចូលគ្នាទាំងអស់ហ្នឹងទៅកូររួមបញ្ចូលគ្នាឬក៏តែមួយក្លិនក៏បានដែរបងប្អូននាងខ្ញុំមកខណៈនេះគឺចង់ជម្រាបជូនថាចង់ខាត់សាកមើលអញ្ចឹងណាបងប្អូនស្ក្រាប់ធម្មជាតិនាងសគឺបានន័យថាសាច់ស្ក្រាបហ្នឹងគឺវាអត់រាវក៏ឃ្លោកឬមួយក៏ចាក់ទៅរូរឿងយ៉ាងម៉េចទេបងប្អូនគឺវារាងខាប់អញ្ចេះបងប្អូនគ្រាន់តែយកទៅកូររួមបញ្ចូលគ្នាប្រសិនណាជារាងដូចថាវាអត់រូឬមួយក៏អីយ៉ាងម៉េចទេបងប្អូនអាចទឹកបងប្អូនចាយើងធ្វើខ្លួនយើងឲ្យសើមជាមួយនឹងទឹកយើងមុជហ្នឹងណាចាជាមួយទឹកយើងហ្នឹងនេះទឹកយើងនេះទឹកសយើងណាបងប្អូនចាគឺយើងធ្វើឲ្យស្បែកយើងសើមជាមួយនឹងទឹកយើងអញ្ចឹងទៅណាបងប្អូនបើសិនជាស្ក្រាប់ទៅក៏ដូចថារៀងស្អិតអីបន្តិចបន្តួចអត់លក្ខណៈរូដូចជាអ្វីផ្សេងទៀតទេគឺគ្រាន់តែបន្តិចទៅបងប្អូនយកទឹកមកជួយតិចទៅគឺស្ក្រាប់បានហើយជាការស្រេចហើយបើសិនជាបងប្អូនដូចខ្ញុំជម្រាបជូនចឹងគឺស្ក្រាប់តែមួយក្លិនក៏បានឬក៏ច្រើនក្លិនរួមបញ្ចូលគ្នាទៅបងប្អូនគ្រាន់តែកូររួមបញ្ចូលគ្នាអញ្ចឹងណាយើងកូរដៃក៏បានតែក្នុងខណៈនេះនាងខ្ញុំកូរដៃស្លាបព្រាអញ្ចឹងទៅណាចាយើងកូររួមបញ្ចូលគ្នាអញ្ចឹងទៅរួចហើយក៏ស្បែកយើងមិនរាងសើមែនទេបងប្អូនចាយើងយកមកចាយើងយកមកស្ក្រាបអញ្ចឹងណាបងប្អូនស្ក្រាបដូចថាជាមួយនឹងស្បែកយើងពី10ទៅ15នាទីហើយជាការស្រេចហើយចាមិនបាច់ទុកយូរពេកទេតែទុកយូរក៏បានដែរបងប្អូននាងខ្ញុំចង់ជម្រាបជូនទៀតថាសម្រាប់ស្ក្រាប់ធម្មជាតិនាងសគឺបងប្អូនអាចយកមកប្រើប្រាស់ជាមួយនឹងមុខបានផងដែរអញ្ចឹងណាចាអាចប្រើបានជាមួយនឹងមុខផងដែរគឺបានន័យថាបងប្អូនស្ក្រាបជាមួយនឹងខ្លួនយើងហើយអស់អញ្ចឹងទៅក៏យើងយកមកស្ក្រាបហើយអប់ជាមួយនឹងស្បែកមុខយើងនឹងទៅនៅពេលដែលយើងលាងចង់លាងស្បែកចេញគឺលាងទាំងមុខទាំងស្បែកខ្លួនចេញទៅអញ្ចឹងណាបងប្អូនចាហើយចង់សួរថាតើទុកប៉ុន្មាននាទីបងប្អូនទុកពី10ទៅ15នាទីក៏បានឬក៏យូរជាងនេះក៏បានអញ្ចឹងណាបងប្អូនមិនស្អាតជាបងប្អូននេះថាចង់ជម្រាបថាបើស្នាជាបងបើមានចិត្តថាវាដូចជារៀងស្អិតឬមួយក៏មិនចឹងដូចខ្ញុំជម្រាបជូនពីក្បាលដំបូងចឹងបងប្អូនគ្រាន់តែប្រើទឹកជួយបន្តិចទៅបងប្អូនមិនបាច់ប្រើទឹកក៏បានប្រើជាទឹកដោះគោឆៅឬក៏ក្រូចឆ្មាអីជួយតិចទៅក៏បានដែរអញ្ចឹងណាបងប្អូនតែបើថាមានតែស្ក្រាប់ទេមិនចង់ប្រើជាអីមកចង់លាយឡំគ្នាអីច្រើនស្រេចតែចិត្តទេប្រើទឹកទៅក៏បានដែរទឹកយើងមុជហ្នឹងចាទឹកយើងមុជហ្នឹងគឺយើងគ្រាន់តែជួយជាមួយស្បែកយើងឲ្យរាងសើមឲ្យសមរម្យទៅឬក៏បែកសើមហើយឬបើគិតថាมันងាយស្រួលក្នុងការប្រើប្រាស់ទេបងប្អូនទឹកយើងមុជហ្នឹងក៏ប្រើទៅក៏បានដែរហើយបន្ទាប់មកគឺយើងទុកតែ10ទៅ15នាទីឬក៏យើងនៅក្នុងបន្ទប់ទឹកហ្នឹងយើងគ្រាន់តែស្ក្រាបជួយតិចអញ្ចឹងទៅណាបងប្អូនចាគឺខណៈនេះគឺនាងខ្ញុំស្ក្រាបតែដៃខាងឆ្វេងទេណាបងប្អូនចានាងខ្ញុំស្ក្រាបតែដៃខាងឆ្វេងទេបន្តិចទៀតខ្ញុំនឹងលាងទឹកចេញមើលថាដៃខាងឆ្វេងហើយនិងដៃខាងស្ដាំតើមួយណាមើលទៅសភាពជាប្លែកខុសគ្នាតែម្ដងណាបងប្អូនចា
ចាំមើលណាគ្រាន់ថាដៃខាងស្ដាំយើងរៀងប៉ះយកមកខាត់នោះចាជួបគ្នាបន្តិចទៀតអរគុណច្រើនយើងយកស្ក្រាប់មកហើយយើងស្ក្រាប់អញ្ចឹងទៅយើងទុកពី10ទៅ15នាទីឬក៏យូរជាងនេះក៏បានដែរណាចាទុកយូរជាងនេះក៏បានឬក៏បងប្អូនមានពេលយូរប៉ុណ្ណាសំរុំប៉ុណ្ណាឬមួយក៏យ៉ាងម៉េចអាចទុកបានអត់អីទេចាហើយថាសួរថាបាត់ចុះបើយើងទុកនៅលើស្បែកមុខអាចទុកបានប៉ុណ្ណាទុកបានយូរប៉ុណ្ណាក៏បានដែរតែដូចខ្ញុំជម្រាបជូនអញ្ចឹងគឺយើងស្ក្រាប់ជាមួយនឹងដងខ្លួនយើងរួចហើយគឺយើងយកមកប្រើប្រាស់ជាមួយនឹងស្បែកមុខសម្រាប់ស្បែកមុខដែលប្រើនឹងផលិតផលអត់ងាយចូលនឹងឬក៏បងប្អូនដែល make up ច្រើនដូចជារូបនាងខ្ញុំលៀបម្សៅចូលឬមួយក៏ខ្ចាយចេញមកដូចហោះផុសចេញមកអីហ្នឹងបងប្អូនមួយសប្តាហ៍អប់ម្ដងទៅណាចាមួយសប្តាហ៍អប់ជាមួយស្ក្រាប់ម្ដងទៅយើងគ្រាន់តែលាបហើយយើងអប់ទុកនៅលើស្បែកមុខឬក៏ស្បែកមុខរាងមុនអីចឹងទៅក៏យើងយកមកតកួតជាមួយនឹងមុនយើងដែលនៅកន្លែងណាដែលมันប្រសើរអញ្ចឹងទៅណាបងប្អូនហើយក៏យើងលាងទឹកស្អាតចេញទៅហើយជាការស្រេចបងប្អូននេះសួរថាតើអាចយកទៅលាយជាមួយអ្វីផ្សេងទៀតបានអត់លាយបានក្នុងករណីបងប្អូនអាចលាយជាមួយទឹកដោះគោឆៅលាយជាមួយនឹងទឹកដោះគោអ្វីផ្សេងឬក្រូចឆ្មាឬក៏អ្វីផ្សេងតែនៅលើស្បែកមុខបងប្អូនបើអាចកុំច្បាច់ក្រូចឆ្មាអីណាចាកុំច្បាច់ក្រូចឆ្មាខ្លាចកាត់មុខខ្លាំងផលិតផលនេះមិនមានសារជាតិកាត់ឬក៏មិនមានសារជាតិគីមីដែលចូលទៅធ្វើឲ្យប៉ះពាល់ទៅលើសុខភាពស្បែកបងប្អូនឡើយអញ្ចឹងណាចាក្នុងខណៈនេះគឺយើងចាយើងស្ក្រាប់ចឹងទៅក្នុងខណៈនេះនាងខ្ញុំគ្រាន់តែស្ក្រាប់នៅលើស្បែកដៃតែមួយជំហានគឺខាងឆ្វេងជូនបងប្អូនមើលតើសភាពនៃការស្ក្រាប់រួចវាខាត់រួចតើវាខុសគ្នាយ៉ាងដូចម្ដេចជាមួយនឹងដៃម្ខាងទៀតដែលយើងមិនបានខាត់ណាចាគ្រាន់តែប្រឡាក់ដៃខាងស្ដាំណាបងប្អូនចាឥឡូវនេះយើងយកទឹកស្អាតមកយើងលាងទឹកចេញចាយើងលាងជាមួយនឹងទឹកស្អាតចេញទៅតែចាក្នុងខណៈហ្នឹងក៏យើងលាងជាមួយនឹងទឹកស្អាតយើងចេញទៅចាំមើលទៅថាតើយើងការបន្ទាប់ពីការលាងជាមួយនឹងទឹកស្អាតរួចហើយនឹងដៃខាងឆ្វេងដៃដែលបានស្ក្រាប់ហើយនឹងដៃដែលយើងមិនបានស្ក្រាប់ហ្នឹងតើមានសភាពឬមួយក៏យ៉ាងម៉េចតើខុសគ្នាយ៉ាងម៉េចអញ្ចឹងណាបងប្អូនចាបងប្អូនតាមពិតទៅគឺមិនមែនស្ក្រាប់ទៅឬក៏ខាត់ទៅឃើញសឆ្វាចភ្លាមទេបងប្អូនតែយ៉ាងណាក៏ធ្វើឲ្យស្បែកបងប្អូនរៀងភ្លឺស្រស់ស្រាយគឺថ្លាដែលខុសពីស្បែកឬក៏ខុសពីសភាពដែលយើងមិនទាន់បានប្រើប្រាស់ជាមួយនឹងស្ក្រាប់ធម្មជាតិនាងសបងប្អូនចាបងប្អូនទោះបីជាប្រើជាលើកទី1ហ្នឹងក៏ឃើញលទ្ធផលលើកទី1ហ្នឹងមិនចាំបាច់ច្រើនលើកពេកទេបងប្អូនចាតែលើកទី1ហ្នឹងឯងក៏ឃើញលទ្ធផលហើយណាចាបងប្អូនគឺនាងខ្ញុំបានលាងសម្អាតជាមួយនឹងទឹកស្អាតចេញរួចហើយបងប្អូនបន្ទាប់ពីលាងរួចទេបងប្អូនស្បែកយើងគឺភ្លឺហើយទន់តែម្ដងណាចាទុនភ្លឺចាទុនតើបងប្អូនមកប៉ះសាក់ទៅចានេះគឺយើងលាងជាមួយនឹងទឹកស្អាតរួចណាបងប្អូនចាហើយនេះគឺដៃដែលយើងអត់បានស្ក្រាប់ទេបងប្អូនអើយដូចមកដៃស្ដាំខាងនេះគឺអត់បានស្ក្រាប់ទេគឺដៃខាងឆ្វេងបានយើងបានស្ក្រាប់ណាចាបងប្អូនមើលតើមានសភាពខុសគ្នាយ៉ាងដូចម្ដេចបងប្អូនគឺដៃដែលយើងបានស្ក្រាប់រួចគឺយើងមើលសភាពទៅឃើញថាភ្លឺហើយប្លែកតែម្ដងគឺដៃដែលយើងមិនបានប្រើគឺអត់សូវភ្លឺថ្លាដូចទេបងប្អូនចាអត់ដូចគ្នាទេចាអត់ដូចទេបងប្អូនមើលឃើញទេអត់ដូចទេយ៉ាងណាក៏រៀងស្អាប់ជាងបងប្អូនគឺមួយសប្តាហ៍បើអាចស្ក្រាប់ស្បែកឲ្យបានម្ដងឬក៏ពីរដងក៏បានតែខ្ញុំចង់ជម្រាបថាស្ក្រាប់នេះបងប្អូនអាចប្រើបានជារៀងរាល់ថ្ងៃអត់អីទេมันមានសារជាតិកាត់มันមានសារជាតិគីមីឬអ្វីមួយដែលចូលទៅធ្វើឲ្យខូចដល់សុខភាពស្បែកបងប្អូននាថ្ងៃអនាគតឬក៏ក្នុងខណៈដែលប្រើប្រាស់ថ្ងៃនេះខ្ញុំមានតែប៉ុណ្ណេះសិនសូមអរគុណគោរពលានិងជួបគ្នាក្នុងឱកាសក្រោយៗ